អោសិង្ហគុណប្រងស្រីគ្រូលីហាអង្គនៃចាកម្មអើយសែនសង្វេឃ្លាតគ្នាគ្រានេះទាំងទឹកភ្នែកទាំងត្រង់ស្ទើបាតឡែងពំបានទៅមកដាច់បើកម្មប្រចាំការឲ្យគ្រូក្លៀតងាយនិរិយប្រាណចិត្តមិនចង់ក្លៀតពីកល្យាຕົកពេញសន្តាអត់លះលះស្ដាយអើយសែនស្ដាយវិបស្សនាចានះត្រានត្រៃមិនតន់រឹងពឹងរីកធំនៅឡើយអ្នកអើយមិនចង់មកឆក់យកទៅលាហើយគ្រូលាខានឃើញមុខហើយលែងដឹងសុខទុក្ខការរស់នៅអារាមសន្តិវណ្ណដ៏ជ្រាលជ្រៅអលាញាធ្លាប់ហៅត្រឹមនឹងអាលាហើយញោមញាតក្នុងសាសនាអ
សំលីអាយាយតាទាំងកាន់ដែរលៀនិងហៅលីដាច់សង្វាចិត្តណារែងចំបែងថ្ងៃណាជួបវិញលាហើយគ្រូលាអ្នកត្រឡប់ថែធួនលាបងលាប្អូនទាំងតូម្នាញ់លាសំដីថ្លាប់នេះយីនឹកទន់តិញលាបងសំឡាញ់អេត្រឡប់ថែប្អលាហើយគ្រូលាទាំងកើតទុកអរាស្មាញ់ស្មុកជុំវិញខ្លួនសង្ឃឹមអ្នកនៅត្រូវថែធូនវិបាំងសណាមមមួនអើយបានដែរទេលាហើយគ្រូលាទាំងក្រៀមក្រំអ្នកចោខាត់ខំណាមាសមេពងរីកវិបស្សនាអោយកើនទ្វេកុំអោយសង្កេដៀលត្មែងយើគ្រូដាច់ចិត្តលាសឹងទៅហើយចូលកំកន្តាយត្រូវដំកាងបណ្ដោះសឹងថ្មីអោយច្រើនឡើងទើបបានថ្កុំថ្កើង
្នុងសាសនាសូមសាធុជនទាំងក្មេងចាស់កំបីវឹមបលាំងចាក់ធោអាត្រូវសាងកុសលលឹងចេតនាសមរច្ចសុខខាណិបពៀនហងអាយអើយសែនស្ដាយដាយអ្វីម្លេះទ្រូងអើយស្ទើរប្រេះស្ទាំងអោរ៉ាមិនគួមកជ្រៀចកាចឬស្យាប្រឡៃអើយសង្ខាព្រះគ្រូខ្ញុំគួគុណមែលព្រះកាយអនឹកស្ដាយគុណព្រះគ្រូមហាទ្ងន់ជាអនន្តអណេកัปปកាមហាធំដកនាំអាយអប់រំសង្រលគ្នា
កាយាក្នុងមញ្ជូសាស្រង់ទឹកណេត្រាចិត្តក្រំគ្រីអោព្រាំងគ្រូអើយមកដាច់ឆាប់លីចោលសះងើយអើយស្ងួនភ្ងាអើយពេកណាស់ណាទួងកាមិនតាន់ណែព្រះសម្ពុទ្ធអង្គព្រះចាំកត់ត្រៃលោកាសង្ឃមថាមានព្រះអាចារ្យបងរៀនអើយធម៌អើយតាមរងផ្លូវស្ដាយអើយសានស្ដាយវិរៈគុណក្រៃលឹងមហាធ្ងន់ចាប់ទុកនៅបាអត់អំពីប្រាំងគ្រូទៅតាសះងើយនឹងត្រូវអើយធ្វើ
រះគ្រូបង្កើតណាពុទ្ធធាងមណ្ឌលពងរងរឹសគល់វិបស្សនាដែលជាទុរៈដ៏មហាសច្ចាមានក្នុងអាយយសង្សនាព្រះពុទ្ធយេមិនតន្រីសាយភីអីត្រសំអោព្រះគ្រូខ្ញុំកម្មទាញឡាអោយសង្ឃ្លាតគ្រូដតកំតកាដោយផ្លើងអាយយចាំបាំងឆាបលឿនម្លឹងជាក្បែរព្រះមេណយឃើញផ្លើងក្តៅឆាបឈួលសន្តើកំពុងឆេងតាំងត្រង់ចុកណែនសែនស្រាំប្រេងស្ដាយអវ័យអយ៉ាងនេះងាថ្លែងពងបានថ្
ថ្ងៃនេះទៅមុខណាលែងខែញហើយព្រាងកាយគ្រូអើយបាត់ទាំងប្រាណលែងខែងលែងជួបសັບទីថាមានថ្ងៃអើយវលតកាណាអើយជួបវិញលែងអើយនឹងឆេះអើយសូមកំក្តៅយកគេនាងត្រូវថ្នមកាយឯងឱព្រះគ្រូអើយតាដឹងទេសមន្ណាមែលសាំងផងសមគុណដែលជាងអើយណៃកងសលជាផលដំកលល្អកន្លងសម្រាប់កើតមានកំបីឆ្កោដល់ព្រះងាហងអើយកំបីកងវល
សង្ឃសូមថ្វាយបុណ្យដែលបានធ្វើនៅរលទងវេជាកុសលសម្រាប់ដោយរិទ្ធកើតមគ្គផលចូលបណ្ណាព្រះគ្រូហងសូមអនុមោទនីសាធុសាធុសាធុមេឃកាសែងខ្យល់ធ្លាក់ឯងចិត្តខ្ញុំអួលអាំងត្រណងគ្រូខ្ញុំខែរីឆ្លងផ្លូវសឹងត្រូវຕົកធំទួញសោកងាយចោយំអាឡ័យគ្រូណាស់រំពឹងតែគ្រូឯងបង្ហាត់កិនគូសឹងថ្មីសឹងចាស់លើតែសំលេងមិនតាន់ស្គាល់ច្បាស់ជួបគ្រូអើយថ្ងៃនេះម្ដេចប្រែស្ដោកស្ដឹងតើបានអ្នកណាបង្ហាត់ធម៌អាហើយបានរឹងពឹងសភាវៈលក្ខណៈវិបัง្សនានឹងធឹងអាជ្រាបមកយល់ដឹងស្មើនឹងគ្រូបាអបផ្សែងខ្មួលខ្មៅអាគីសន្ធើឆងយករូបប្រា
យសឹងក្តុកក្តួលអួលអាងសន្តានយោបំម៉ៃសពថានត្រាំពុំបានទេឃ្លាតហើយត្រូវឃ្លាតស្រណងញោមញាតជុំចិត្តព្រះមែនមូលមេជួបជុំឈរយំទាំងទ្វេរូបយ៉ាងណារូបគេអាសូរខ្លាំងណាស់តាសឹងនៅថ្មីប្រាជ្ញាទុនខ្ចីថ្ងៃណាយល់ច្បាស់បាត់ព្រះគ្រូហើយខ្ញុំឲ្យកម្មក្រាំងបើសិនណារហាំងអាចមកជួបជុំសឹងសូមគ្រួញក្រាបអោនអង្គអភិវាទក្រាបថ្វាយបង្គំដាំងដល់សេរសាវន្ទាប្រណម្យជាតិក្រោយអើយខ្ញុំជួបជុំព្រះគ្រូសូមបន់បារមីកុសលចាស់ថ្មីសាងមកដោយយោបានជួបព្រះពុទ្ធបរមសម្ពុទ្ធោព្រះមេត្តយោពោធិសត្វណោអនុមោទនី